ពីទេពធីតាទាំង5ព្រះអង្គបានយាងចាក់ឋានវិមានបាច់ការប្រោះព្រំប្រសិទ្ធពរជ័យសិរីមង្គលវិបុលសុខគ្រប់ប្រការចូលកើតបណ្ដាលគូស្វាមីភរិយាថ្មីរួចចប់សពគ្រប់ហើយតម្រូវលើខ្ញុំបាទត្រូវចាត់ចែងស្វែងរកនៅវត្ថុទឹកដ៏មានតម្លៃគឺកបិតកោកៃកត្រៃមាសក្រាស់ប្រាក់កញ្ចក់ទឹកកន្ធពីដោជូនលោកវិបាលលោកកាត់សពកកសរីបុត្រាបុត្រីរបស់លោកបាទមុននឹងចាប់ផ្ដើមកម្មវិធីច្បាប់កសុំការខន្តីអភ័យទោសពីសំណាក់ឯកឧត្តមលោកជំទាវអ្នកអញ្ញាលោកអញ្ញាអស់លោកវិបាលដូនតាចាស់ទុំក្រែងខ្ញុំបាទនិយាយទៅឲ្យនឹងការលើកលួសខុសឆ្គងយ៉ាងណាក៏សូមមេត្តាអធិស្ឋានផងបាទសូមអនុញ្ញាតចាប់ផ្ដើមកម្មវិធីដូចតទៅបាទ29មិញនេះសូមស្វាគមន៍ជពាលាឧត្តមមង្គលប្រពៃ29មិញនេះសូមស្វាគមន៍ជពាលាឧត្តមមង្គលប្រពៃ2026ដ៏មានសេរីការកូនប្រុសស្រីលោកមេបាជាយាទីរ៉ែឯកឧត្តមខ្ពងខ្ពស់ស័ក្តិសមទាំងទ្វេហាទាំងទ្វេហាជាគូក្នុងភពវត្តដាក់សង្សារจะមានតាបីតាបានលោកលីរៀបចំផ្សំគុំឲ្យកូនប្រុសមិនឲ្យទាស់ខំចិត្តកូនស្រីព្រោះនាងនឹងអ្នកជាគូនិស័យបានកាត់សក់ខ្វះក្រាំងកញ្ចក់នៃចម្រើនកសាប្រាណមកជួបនឹងបងជើងអ្នកជើងណាស់ខ្ញុំមកដល់ហើយបងទេវតាកញ្ញាមកជួបគូសាសងបាទហៅភ្លាមមកផ្លែតចឹងល្អសាសងចង់មានកញ្ញាអ្វីទៅប្រុសបងមានការសំខាន់អូនមានការស្រីស្នេហ៍ស្នងឲ្យយល់ណៃបើពើចាំដឹងណាពីហេតុការបងនឹងវិចាប្រាប់ទៅស្រីបងនឹងវិចាប្រាប់ឲ្យយល់នៃសង្កាត់ទេវរាជស្ដេចទេវតាត្រាស់បង្គាប់ថាឲ្យបងនឹងស្រីហើយហមក្រាស់ណាស់ទាំងត្រៃពៅយកទៅជូនលោកមេបាចាបងចាខ្វាយបង្គំពលកតំទេវតាចូលចម្រើនទេពធីតាអូនថ្ងៃនេះស្លៀកពាក់ស្អាតខុសប្លែកពីរាល់ថ្ងៃចាសពុតហូលចងក្បិនកៅបាក់ទម្លាក់ឈៀងហើយមកគល់តំណាងទេវតាសួរបងថាបងហៅមកមានកិច្ចការអ្វីចាមកចាប់បងបានន័យថាព្រឹកមិញអត់បានចូលរួមប្រជុំជាមួយប្រអិនទេអត់បានទេម្ចាស់បងអាឡៃទៅនេះមានការសំខាន់ណាស់អូនព្រឹកមិញសកៈទេវរាជកំពូលនៃស្ដេចទេវតាចាលោកបានបើកទឹកបច្ចៈថាប្រមើលមើលមកឋានកណ្ដាលឃើញថាលោកបលាមហាសម្បត្តិអូនមើលចោះ4ព្រះអង្គចាបងចាគង់ប្រថាប់លើអាសនៈក្បូរក្បាច់រចនាពណ៌មាសដ៏ប្រពៃថ្លៃថ្លាអូតូចក្រូចឆ្មាមកដល់ធំពេញវ័យគម្រប់គ្រប់ការនៅម៉ែហ្នឹងចាមកចាប់បងបើនិយាយពីរឿងរបស់ភ័ស្តុភារត្រៀមសម្រាប់ទទួលឯកឧត្តមលោកជំទាវអ្នកអញ្ញាអស់លោកវិបាលភ្ញៀវទឹកអប៉ុណ្ណាដល់ម៉ោងហ្នឹងពេលហ្នឹងលោកនៅត្រូវការវត្ថុមួយយ៉ាងទៀតអ្វីទៅបងដែលបុរាណយើងឲ្យឈ្មោះថាជាវត្ថុទឹកដ៏មានតម្លៃគឺសម្បត្តិកោកៃកន្ត្រៃមាសក្រាស់ប្រាក់កញ្ចក់ទឹកកន្ធពីដោចាមកចាប់បងអញ្ចឹងហើយបានជាអំបញ្ញមិញលោកបានពឹងពរលោកគ្រូអាចារ្យនៅវ័យក្មេងសម្លេងពីរោះឈ្មោះល្បីចាមកបួងសួងសម្បូងសង្រោងដល់សកៈទេវរាជស្ដេចទេវតាលោកសន្យាថាបើសិនជាបុត្រី
บทตราระบออ๋อลูกไม่บ้านเนียงหนึ่งเนี่ยตั้งปีเมียนพอเปรงวิศนาเกี่ยวกูเปรงกูเปรตประกาศโซมายปะอันเรียนเดียดจัดตั้งเตปฏิดาปรำปะอ่องเยียงจะท่านวิเมียนหมอกบาดกาจูนเปิล จ้าบอง mìnhยังมาบาดกาเอาย่อย บัดกาให้มาจ้าบ เล อง ยบานอังเปาให้เยียงตัววิ่งบัดหาย จ้า นั่งไง โปรโลกมาปรับปรุงให้เอาตัวในตีให้ ตัวที่เวลตลอดตัววิ่งเยียงตัวทานเลยวิ่งหายปัดตัวเต้าหลวกเอาปะอันนั่งจัดตั้งปะลงตองเทวดาปีอ่องแต่เมียนรูปชอมลมป้อละอสะอาดโดยจีโอนายให้บองจังไง จังมันได้ทำใบสะอาดได้บอง ทานเลือเอาให้ถึงยืงนั่งปีนั่ง จ้ามา บา จ้าน บอง ปะอันจัดตั้งเมานั่งไง จ้าบอง อ่อยนอนเคลียร์เพื่อไปสกัดกันเจ้าต่อทานกระดาษจัดแจงกิจการจุดลุกไปบ้าไอ้บานสำหรับจุกเจย เจ้าเตอเลยเดินแต่มาดองไม่จ้าบอง ไปจำเท่าไอ้จะน่าต้องไอ้น้องไอ้เฮ้ย จำแต่สาย ลูก นะบ ก็ อง เพิ่งได้ตุนตึงรงจำให้โอนตอนรูปดำเนินไงบ้านไปเลียมันก็ไล่สัวใสไอ้แม่ไงนิ่งไงไงเทียไงบ้านไปเลียแต่ว่ามันก็ไล่สัวใสเก็บบังเอิญที่น่าใส่จงไปเลียทางกันน้ำเก็บบังเอิญที่น่าใส่จงไปเลียทางกันน้ำ มาจ้าบอง เต็มที่ดาว จ้าบอง ให้ตะโกนลูกตั้งปีเมียนพอเพลงอิสนาพวก จ้า เดี๋ยวกูเพลงกูปรึกกูตั้งปีอัดเด็ดดาวปัจจุบันกรอนแต่ยึงนักเคยจะจ้องจมมาทางกระดากานะอะไรน้องดาวทานกระดา ตอนทานกระดาษเลยนะไงมาจ้าบอง ทานกระดาเท่าโอน จ้า เตสเพียบเนี่ยทานกระดาละอกูจิตีเกยกลโอ้ จ้า เมื่อจ้าแล้วขังกราวยังเมียนตังกาสระจมรอป้อละอแบบไปแกรักจีอักษรธาเสรีสัวได้อภิปีปี จ้าบอง โกนก็ล้อเมียนเนียมหาวท้าเจียสมภพ จ้า สมภพบังเบอร์ยืนก็ต้องตำตีเป็ด เว้มันตีเป็ดอ่ะไม่เป็นชาบ้องชั่วโมงแค่นอนสไลด์สัวสไลด์ ตีเป็ดนั่งก็ได้สมภพจังได้ มันตีเป็ดฉลองทะเลน้ำเซ็ง แมนสมภพบังแมนตีเป็ดดอกเหมือนไง แมนเต้ โอ้สมภพไอ้ตัวลูกโอนสลายเปียนั่งจะมาด่าชมัวสมภพ จ้า รู้เขาชมัวนั่ง ชั่วโมงนี้มันงีเมียนเต้แบบชาบองชั่วโมงสไลด์สัวสไลด์นะบอง นางไงพวกเบสนาเกี่ยวมวยหนึ่งเนียงแต่งาตั้งบนเรียบไอ้แม่เนี่ย พิซซ่า นี่ซาตะโกนมวยเนี่ยจะมาเรียนกันนะ บ้านฉลามสมานบองปอนเนาะ มานบองปอน จ้าบอง สวดเชียงโปรเทศมกนั่งไง เชียงโปรแมนนั่งไง นั่งง่าย จ้า เชียงปีโรให้แกกับไม่กับมาเดียด จ้าบอง ยุบเป็นกัดคันสนาขึ้นหน้าจ้าถ้าเอาเด็กพิงจะมองหรือเปล่าไหนก็จะให้ตัดลวกกินกายเปล่ามาได้ จ้าบอง เนินน้องใดมาได้ตั้งแต่ปีโตดาวทมมาลอให้คือทำเรียนเพียบสนับสนาจมวยมาได้นะเนี่ยตั้งปีโจกจะตายดิใส่เก๊กเมียริบมังกรกาให้รอกแต่ตัวเตียนเมียนบานจำรองจำร้านการตรวจสมบัติเจตจุ่มสกดมรุมมันนี่สำหรับเงาทั้งไงที่มาเพย์ผมบ้วนบีนี่ปีปอนมาเพย์ผมมวยจะทั้งไงเรียบมังกรกาดอกดองดอมซอมมาเพย์ทลายทลา โปรแมนให้มาจับบอง ทลายทลา ทลายทลายังไม่บอง เมื่อไปเนี่ยค้างเลยสั่ง จ้าตัดตีมวยนะเฮียงห้ามไม่บอง เรายันตัดที่ เอ้ย เขา มาจับบองจงเช็ดแต่ชนะเราไม่บันใบดวงนะบอกไอ้มันเมืองใดเดาเอาเช็ด คือได้จังกีสัญญาจากเกณฑ์เนลิว อ๋อไอ้ตันนาลือก็เดาจังมาใบ ได้เขาเดาไปสกอตหรือกระบาเขมรยังไงนั่นกีสัญญาจากเกณฑ์เน ป่า ลิว ก็เดาได้บอก ไม่ลูกป้าก่อนมีโกนก่อนเนลิวเดียวก่อน อ๋อจัง บานเยอะเมานอเนลิวเว้ยเรา อ๋อใบปากกายตียันเนี่ยมันเตือนตา สะอาดดันตัดที่สังหาโลอย่างเก้ จ้า ยี่ปีจับดำตั้งปีเนี่ยสำอางเสียขบันเอาไปเอาดังเอายี่ปีดาวเปิงทุ่งคือแต่ให้จนนู่นดอนนั่นอะไรเนื้อผักเควเธอมันดังไงนะยังมาหน้าฐานนั่งไง เธอไม่ต้องคนมันตัวได้บ้านก้ามัน ต ต้ อ อง นแดงบางการนะครับเปล่าโลจอดได้มาเสียงเรือตีมวยมาเสียบอลนั่งไงขานั่งเรือตีมวยนั่งไง จังเหรอ ยี่ปีเสียไอ้โลสังหาดาวโล ด่าไม่ต้องด่ามา จังโทษ เพิ่งไม่นั่งให้ใบมันให้จะมือพองจะบานมือ หนุ่มรวยเบิ่มไหนไอ้ตุ๊กน้องจัด
ខ្ញុំតាយកខ្ញុំពីក្មេងបើបានគ្នាអញបានលោយ៉ាងដែរដូចគ្នាហ្នឹង ចាំដូចគ្នាអញលើដឹងទៀត ស្អាតសង្ហា ចា ហើយ3នាក់ហ្នឹងស្លៀកពាក់ចឹងហើយណាមានប្រសិទ្ធនាមឈ្មោះអយ បណ្ឌិតជ័យចាបង កដាលបណ្ឌិតសួរ ចា ហើយចុងខាងនោះបណ្ឌិតមាន បណ្ឌិតមាន អ្នកទាំង3អង្គុយកំដរបណ្ឌិតសេរីជាសម័យខ្លួនមង្គលការ ចាបង ចំណែកក្មួយស្រី3នាក់ខាងណាក៏ចឹងដែរអូន ចាំមិនអូមិនចាំបងស្អាត លោក បា មេ ន បា បង ប្រសពរស់អ្នកកំដរកូនកំមុំចុះក៏ស្អាតអីស្អាតហើយចេះទៅរឹសតែមិនបានប្រប៉ិនគ្នាឲ្យដាក់ហែនេះមកចឹង ឬដល់ម៉េច មនុស្សឥឡូវមានតូចមានធំអត់មានប៉ិនគ្នាចឹងទេណាអូន ចាំ ដើររកដើររើសដើរថ្លឹងយកមកបានប៉ិនគ្នាហ្នឹង ចា ហ្នឹងហើយ លោកបកែអញ្ចឹងឲ្យបង ហើយខាងគេនោះពនាងកែវ ពនាងកែវ នាងសួរនាងកែវនាងសួរហើយកដាគេពនាងកង ពនាងកង ហើយពៅគេនេះពនាងពីទូសូរកានជំរាបសួរកូនពៅ ចា កូនបងខ្ញុំ ជិះកូនបងឯង ហ្នឹងហើយកូនបងបងខ្ញុំ អូ ពៅគេស្រីពៅនៅមួយហ្នឹងបាក់ដប់ហើយ ឲ្យតែស្អាតសាច់ឈាមបាយទាំងអស់ ឲ្យតែស្អាតចឹងសិតតែខ្សែខ្ញុំហ៎ អូ ពូខ្ញុំស្អាតចឹងហ្មង ខ្សែនេះខ្សែចិនណាបងមិនមើលសាច់ឈាមទេចាំបងឯងមិនមែនចិនទេ ខ្ញុំ សាច់ឈា ចិ ម ន បង តែ ឯង ប៉ុន្តែគ្រាន់តែភ្នែកខ្ញុំរៀងលៀនបន្តិចតាព្រោះចិនខ្ញុំចិនតែច្រៀងមិនចិនលក់មិនចិនលក់មាសលក់ពេជ្រទេចិនច្រៀងប្រាំងច្រៀងឡើងលៀនភ្នែកអស់ហើយ ធម្មតាអា ស៊ី ជីព វា ប ខុ ង សគេចឹង ជីពសិល្បៈដែលណាមិនស្គាល់លោកគ្រូដៀពិសិដ្ឋ 3នាក់នេះឆ្លាតហ៎ ចា ដូចថាតាពាំងស្នងរិស័យបាទស័យដោះមុននឹងវាត្រង់ទៅតាពាំងដោះក្រោយទៅវាត្រង់ដែរ ចា អញ្ចឹងមិញយើងជពះសួរមួយជពះទៀតនិយាយសើជពះ និយាយមកតកែវចំហ្មង វាសួរក្មួយមើលជពះសួរភាសាទៅកញ្ញា ឃើញអត់ឃើញឆ្លាតអត់ នៅតែវាចាំដល់យើងជពះវាមុនតែហ្នឹងស្រីហ្នឹងបែកយើងដែរហ្នឹងដូចតែឯងដែរហ្នឹងទាំងហាលហ្នឹងដាក់ឲ្យណាមកនេះយើងយកគ្រប់គ្នានេះ បណ្ឌិតសេរីបងឲ្យមានមើលសម្បុរបណ្ឌិតសេរីទេខ្មែរកូនចំហ្មងមកចាំបង កូនខ្មែរក៏បណ្ឌិតសេរីនេះធានា និយាយពីសម្បុរនេះស្អាត សប ណា ល់ ស់ នេះអត់ងាយចាស់ទេហើយធានាប្រើសបល់ខ្មែរអង្គរមិនអង្គរធម្មតាទេណា កូនស្អីចាស់ អង្គរអិចស្រាស្តោតណាទឹកខ្មៅ អូ អានោះ បង ថ្លៃអានោះថ្លៃចាទឹក ថ្លៃណាស់មានតម្លៃណាស់មកចាស់ប អ ង ត់តាពួរប៉ុណ្ណេះឲ្យធានាប្រើ ពូមិនដឹងនិយាយទៅ កុំថាថ្ងៃក្តៅភ្លៀងអាលឹមអីម៉ែឲ្យប្រើតាណាទៅនឹងប្រើតាណាទៅនឹង ចា បើយកប្តីមកសភ្លឺផ្លេចខ្ចីពេកគណប្រើថ្ងៃរៀងក្តៅទៅអូអត់ទៅខ្លាចជាប់មុខ បើសម្បុរចេះអីមិនងាយទេបង ឲ្យតែប៉ិនប្រើឲ្យតែប៉ិនប្រើធ្វើអត់ឈប់អីនេះ ធ្វើស្អី ធ្វើការធ្វើងារពុកម្ដាយ ធម្មតាគេមានភរិយាអាសាចឹងឲ្យប បង ង ខ្ញុំឃើញខ្ញុំដឹងតែបកែធ្វើឲ្យការងារអីក៏ធ្វើបានធន់ប្រើ ចាទៅសារមនីរយទេសម្បុរ អូ នេះ ហើយរៀននេះមិនធម្មតារៀនចេះដឹង ចា ហើយអូនឯងមើលទៅអត់ងាយចាស់ទេណា មិនដឹងមិន ឥឡូវអាយុ20ជាងនៅប៉ុណ្ណឹង ប៉ុណ្ណឹង អាយុ90ទៀតក៏នៅប៉ុណ្ណឹងដែរ អាយុ90ជាង បើមិនជួនឲ្យតស៊ូរស់ចាំមើល អេតស៊ូមិនខ្សាត់ បើដឹង ខ្ញុំដឹងតស៊ូនៅចាំមើល បើខ្ញុំដឹងនៅបានណាបើទៅ50ជាងសោះលើស4 5មុខទៅលើស បាញ់ទៅ លើសអត់លើសតែលុយអញស្មោះដល់ឡើយ លើក្រុមអត់ តាំងពីងាកមិញទៅស្មោះហ្នឹងនឹងតែពីញឹមអត់ទាន់និយាយដល់ខ្ញុំមិនបានម៉ាត់ទេ អូយអាឡៃញឹមយកសេរីសួរស្ដីបាញ់ភ្លេច វើយអញញឹមទទួលសេរីសួរស្ដីបុរាណថាថ្ងៃការញឹមច្រើនរកស៊ីធូម៉ែអូនណា ត្រូវឲ្យបង ធ្វើមុខជូររកស៊ីតឹងបើធ្វើមុខខឹងរកស៊ីខាត ចា ធ្វើមុខស្អាតដូចលោកអូនអញ្ចឹងការឲ្យមានហុងស៊ុយមានងៅហេងមាននិស័យតិចទៀតទៅលុយហូរចូល តិចទៀតឥឡូវហ្នឹង មួយម៉ោងក្រោយលុយហូរចូលបណ្ដា អាមិនបាញ់ដឹង តែពីនេះអង្គុយទៅនេះដាក់ដាវលើដៃលុយហូរចូលអាំងតាហូរចូលផ្លែផ្លែមកចាំ អូ មើល មែនបងហើយតែគូព្រេងគេលុយចូលគ្មានគិតមក ខ ទេ ខ្ញុំ ពេល មកទឹកខ្ញុំនិយាយមិនសូវខុសទេ ចា ហើយមើលក្មួយស្រី មួយសៃបងហើយសាច់ឲ្យសខ្ចីមកចាំបងឲ្យចុះគូគេរកគ្នាឃើញបងណា រៀងស្អាត ចា រៀងស្អាតខែរៀងបានល្អ ចកេះគ្រាន់ណាបង 3ថ្ងៃបាយមួយពេលនេះ ចេះអូយបងគាត់ថា3ថ្ងៃបែបពេលដឹងទៀតបាយ ហើយលុយប្រមាណចាយអត់ដែរចេះសល់ទិញចំណៃអត់បាយឲ្យខ្លាចផាត់ ធម្មតាទេបងគេសម័យនេះគេស្រឡាញ់រៀងថែរៀងអញ្ចឹង ថែ ហើយ រៀងឲ្យបានល្អអញ្ចឹងរហូតដល់ក្មួយកុំឲ្យដូចមីងមើលមីងត្រង់ដូចបាវស្រូវពូជហ្នឹង ឃើញអត់ត្រង់ស្អីនេះខ្ញុំខំសម្រក់គីឡូសឹងអីឯងបង អ្នកឆ្លាតក្មួយស្រីកូនកំមុំឲ្យមើលចាំឃើញយាយគាត់ចាស់មិនទាន់បាក់ថ្មិញចាស់មិនទាន់បាក់ថ្មិញឥឡូវរៀបចំរែងដែកហើយកណាទៅនេះចាក់បេតុងហ្នឹង ស្អីគេ ហ៎ ស្អីគេពុតថ្មិញសម័យឥឡូវបើអញចាក់បេតុងស្អីថ្មិញ អាហ្នឹងឃើញរែងដែកអញ្ចឹងមិនថ្ងៃក្រោយចាក់បេតុងដាក់ចឹងរហូតទេ ដាក់ចាំរហូតឯងពុតថ្មិញឲ្យគេដោះចេញហើយ អញ្ចឹងឯងឃើញ ទៅចាក់បេតុងមកចាក់ផ្ទះហ្មិញ ឯងចាប់ប្រើក៏ជឿធ្លាប់ឃើញដំណោះឲ្យតែរៀងដែកអានចាក់បេតុងមកនៅដាក់ពុំមក អ
ចាបងកូនកំមុំសំណាមកចាស់សាកូនកំមុំសាក្មួយយើងទេមកអូនស្អាតឡំអត់ប្រសាមិនចាស់កូនកំមុំលោកមិនបានចាស់បងនួននាងជាស្រីប្រុសបីពិតល្អទាំងការចិត្តពីរោះទាំងវិចារមកមើលគុណសម្ពុកដំណើរល្បិតបុណ្យទុនមានលក្ខណៈគ្មានអ្នករីឯណាប្រដុនបានកុសលផលបុណ្យពីកំណើតឲ្យនាងអ្នកកើតក្នុងទីឋានត្រកកខ្ពង់ខ្ពស់យុះថ្កានកូនល្អព្រៀបបានពេជ្រចរណៃណាម្ចាស់បងឃើញប្រពន្ធយ៉ាងញឹមណាស់បងអើយខ្ញុំមើលអត់ងាកមិនយកកសៃកនៅហ្នឹងឥឡូវចេះតែធ្វើតាមគាត់បែរឯងគាត់ឲ្យមើលខាងឲ្យតែមើលសោះលួចលេបដល់ទឹកមាត់ទៀតកូនកូនប្រពន្ធទៅឃើញថាស្អាតសំគ្នាសំណាស់ម្ចាស់បងកលបត់កធីតាដល់គំរូសម្រាប់អូនក្មួយខាងក្រោយចេះថែរក្សាកិត្តិយសគេឈ្មោះដងឧត្តមបានរៀបចំមង្គលការទៅតាមម្ដាយទុកឪពុកដាក់តាមប្រពៃណីអំពីបុរាណបានល្អណាស់គេឲ្យឈ្មោះថាអតិជាតិបុត្រល្អបំផុតកម្រនឹងរកបានប្រៀបដូចដុំមាសដុំពេជ្រសម្រាប់មាតាបិតាលោកសប្បាយចិត្តណាស់តែអូនទៅពីថែរក្សាកិត្តិយសជូនចឹងណាអូនឃើញល្អម្លឹងនឹងសរសើរមកបាត់ទៅបងកើតមករូបល្អស្រស់អើយសានស្រស់ដូចកណមកពីសួគីទេវតាប្រទានពិតណាគូព្រេងព្រឹកគូពីអាណិតណាពិតបានព្រាត់ណាពេលវេលាយើងមានកំណត់ស្ដេចទេវតាសូមប្រគុណជាម្ចាស់ព្រះអង្គនៅវត្ថុទឹកដ៏មានតម្លៃកបាត់កោកាយកត្រៃលាក្រាប្រាក់កញ្ចក់ទឹកមិនតពីដោឲ្យបានដល់ដៃយើងជុំទឹកពីនេះដោយសេចក្តីប្រាថ្នាបាត់កោកាយកត្រៃមាសក្រាប្រាក់កញ្ចក់ទឹកគន្ធពីដោរបស់5មុខទុកដូរតំណាងបារមីព្រះ5ព្រះអង្គយាងនិមន្តប្រោះព្រំប្រសិទ្ធិពរជ័យដល់គូស្វាមីភរិយាថ្មីពពាយនេះទៅអូនពាយនេះកន្ត្រៃកំបាត់កោកាយកន្ត្រៃមាសប្រាក់មានអស់លោកអ្នកឯណាត្រូវការជីវទីចាកំបាត់កោកាយកន្ត្រៃមាសប្រាក់ជាក្រាស់ណាស់កន្ត្រៃកាត់កោកែសៃកើតមាសកើតប្រាក់កាត់កោកែសៃកើតមាសកើតប្រាក់ដល់ម្ចាស់បងលក្ខណៈប្រតិបត្តិចាំមិនជំរាបសួរលោកអៅបាទសម្បត្តិជាតំណាងនៃលោកពុទ្ធលាមហាសម្បត្តិរចាំប្រឡងតុងទេវតាបាទគឺអ្នកតំពីយកវត្ថុដ៏មានតម្លៃមកទៀតអូវត្ថុមានសាច់ទៀតកៅភ្នែកកលេចឃើញស័ក្តិសមអស់ហើយទៀតអញ្ចឹងសូមអនុញ្ញាតជួលក៏លោកមេបាតែម្ដងទៀតជួយបាទសូមជូនវត្ថុទឹកដ៏មានតម្លៃដល់ដៃលោកមេបាកាត់សពកសរីបុត្រាបុត្រីលោកសូមឲ្យកើតមាសកើតប្រាក់តិចទៅជុំសុខដុមរមនីជាពិសេសថ្ងៃល្ងាចសូមឲ្យហេងមេឃស្រឡះល្អជាអញ្ជើញមកគ្រប់ចំនួនបានចដងដៃច្រើនបានហេងអត់ជូនណាអូហើយវត្ថុទឹកនេះអត់ហ៊ានលក់ទេទៀតយកមកជូនណាប៉ុន្តែលោកគួរដឹងហើយយកមកជូននេះមកពីជើងហើយហ្គាសឡូវ5000ហ្គាសកំកែឡានដាក់ហ្គាសឡូវហ្គាសថ្លៃជាងសាំងអត់ដែរ